Okay, so today thằng này, nâng này, nay dùng một thứ cà review hero pacific đi. Đại hero này dùng thứ cà đạn luôn, không tờ lại mà pay pram là lá nè. Hay tờ lại pay pram là này cứ chia tờ lại mỗi đại tam đó. Bạn này thằng này tính hero này nâng chụp cho mỗi nâng leather gear là này thằng này mỗi tiền, này cứ leather gear. Nè, chẳng gear này miết chúa thá, we friend nâng này. Okay. ອ່າລາວກໍມາຄັດໄປຈຶ່ງໂຈຕໍາເມືອງຂອງຄົນຕາເຮໂຮໄດ້ມີຕະຫຼາຍ 25 นั่นไงมูลมุชดจังแจ็ดนี่คือយើងប្រើវាមួយគូវាទទួលបានអស់ប្រូពតិ10និងខាត់ស្ពីត10%អូខេហើយចំពោះអាវុធគឺប្រើអាវុធមូលដូចគ្នាគឺបូក1ទេអញ្ចឹងគឺមូលមុជដែលស្ទើរអាវុតតិចដោយសារអាវុតបូក1ណាបើសិនជាករណីអ្នកទាំងអស់នេះយល់តើមានលុយអូខេអ្នកទាំងអស់នេះអាចធ្វើការបូកនៅអាវុធថែមទៀតបានចំពោះចែតគឺ ហេរ៉ូនេះមានរ៉េប 10,840 រ៉េប 8,8 ទេណានឹងរ៉េប 0 ក៏ 8,8 បានដែរអូខេនេះជាអាយធីមមួយក្នុងហេរ៉ូចឹងក៏មានអាវុធបូក 9 ណាសុផៅសម្រាប់សុផៅគឺរ៉េតខ្លូតផៅប៉ាចាត់សុផៅនេះសម្រាប់រីភេតឡាវុធនេះវ៉ៃឡេត អាំសឺតរួមជាមួយនឹងโกลเด้นซิกเก็ตដែរអញ្ចឹងចំពោះសុផៅសុផៅគឺគាត់មានមក โอเคนี่คืออไอเทมประตูประสอมประกอดเด้อึ้งจังได้ខ្ញុំបញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងណាតម្លៃ20 ឆ្នាំម្លានេះគឺយើងនៅទទួលបានLadder Gear ចំនួន 1 នេះLadder Gear ចំនួន 1 គឺLadder Gear នេះគឺពេលបច្ចុប្បន្នគឺនៅសល់ 83 ទេណានឹងហើយអញ្ចឹងអ្នកទាំងអស់នេះបើសិនជាករណីអ្នកទាំងអស់ចាប់អារម្មណ៍ជាមួយនឹង CYD នេះដែលមានតម្លៃត្រឹមតែ 25 ដុល្លារណាហើយតម្លៃ 25 ដុល្លារខ្ញុំបញ្ជាក់អញ្ចឹងណាដាច់ដាច់តែម្ដងហើយបើអ្នកទាំងអស់ថាទិញគេព្រីLadder Gear លឹង ហេរ៉ូមានឡាស់ស្គីលពីរលេវែលខ្ញុំប្រាប់នេះហេរ៉ូមានឡាស់ស្គីលពីរលេវែលអញ្ចឹងគឺបានមូនមួយឈុតនេះមូនមួយឈុតពេលបច្ចុប្បន្ននគរនេះអ្នកទាំងអស់គ្នាអាចមានអ្នកលេងច្រើនបានគឺមានតែនៅលងវែកឧដុង្គហើយនឹងសបាយទេបីនគរហ្នឹងទេបើមិនអញ្ចឹងទេយើងអាចរងចាំនគរថ្មីវាប្រហែលជាអាចចេញក្នុងខែ 11
ហ្នឹងហើយតែយើងអាចរងចាំលេងវាបានប៉ុន្តែវាមានរយៈពេលយូរមែនទែនអញ្ចឹងបើសិនករណី Hero ថ្លៃមុំមុំបើអ្នកទាំងអស់នេះអត់សក់អាចទិញទៅកំដររំបានCYD នេះមិនសូវជាមានអ្នកលក់ប្រមាណទេប្រប៉ានេះគឺអាចចូល farm នៅ screen បីប្រទេសបានងាយស្រួលមែនទែនដោយសារ last skill វាគឺជាប្រភេទ last skill ដែលអាចចាត់លាត់បានណា last skill ត្រឹមតែ10 level គឺយើងអាចបីបានហើយហើយចំពោះ last skill វាបើយើងចង់ដាក់ដល់20 level គឺអ្នកទាំងអស់នេះអាចចូលទិញនឹងសອບបានណាដោយសារយើងមិនចាំបាច់ធ្វើ quest ទេប៉ាក់ផ្សេងផ្សេងបើយើងចង់បាន last skill រហូតដល់20 level គឺយើងធ្វើ quest ដើម្បីបីបានប៉ុន្តែពិបាក quest មែនទែនដោយសារមាន playerតែគាត់កាន់ hero skill ទៀតគាត់ទៅគួយចាំវាយតែម្ដងអញ្ចឹង hero យើងមុំមុំចូលទៅគឺគេវាយងាប់អត់អាចបានដូចក្បែរមេឡាស្គីលហ្នឹងទេអញ្ចឹងចំពោះប៉ាក់ CYD នេះគឺអូខេតែម្ដងគឺយើងមិនចាំបាច់ហត់ទេគឺយើងអាចទិញនៅឡាស្គីលបានប៉ុន្តែលក្ខណៈនៃការទិញអ្នកទាំងអស់នេះអាចចូលទៅមើលវីដេអូចាស់ចាស់បាននៅក្នុង channel RaZer Gaming បានទាំងអស់គ្នាโอเคអញ្ចឹងចំពោះការ review មានប្រព័ន្ធហ្នឹងណាអូម៉ៃជាក់នេះខ្ញុំចង់បញ្ជាក់ថាខ្ញុំឃើញមានអ្នកឆាតឌឺដងនេះក្នុងក្រុម JX ច្រើនមែនទែនអ្នកធ្វើ zero គេអ្នកឡានណាធ្វើហើយក៏គេប៉ះអ្នកថា sorry ផងគាត់គេមានងាយយកច្រឡំអញ្ចឹងខ្ញុំចង់បញ្ជាក់ថាចំពោះការតែងលក់ hero បើអ្នកទាំងអស់នេះចង់មានសុខភាពអាចតែងលក់តាមអាញាកដាលទេទៅហើយសេវាមិនជាថ្លៃទេចំពោះ hero មួយតម្លៃត្រឹម2 3ដុល្លារខ្ញុំគាត់ថាវាមានសុខភាពក្នុងសងខាងទេហ្នឹងហើយហើយពេលបច្ចុប្បន្ននេះខ្ញុំក៏រៀងរវល់ដែរខ្ញុំពិចារខ្ញុំលេងបានតែពេលយប់ទេដោយសារពេលថ្ងៃខ្ញុំរវល់ធ្វើការអញ្ចឹងបើចង់ទិញលក់ជាមួយខ្ញុំទៅពេលយប់ខ្ញុំទៅនេឬក៏ម៉ោង12ដល់ម៉ោង1កន្លះហ្នឹងអាចម៉ោងនេះខ្ញុំសម្រាប់គឺខ្ញុំអាចឆ្លៀតពេលហ្នឹងដើម្បីធ្វើការទិញលក់បានឬមួយក៏សៅរ៍អាទិត្យបើសៅរ៍អាទិត្យគឺ full time តែម្ដងណាពេលខ្ញុំទៅនេហ្នឹងគឺទៅនេពេលសៅរ៍អាទិត្យហ្នឹងឯងអូខេអ្នកទាំងអស់គ្នាអញ្ចឹងចំពោះការ review បើយើង subscribe សារឡើងវិញគឺ item ជារួមមកគឺ item កត់គឺមូនមួយឈុតតែម្ដងណាគឺបានក្បាលនឹង HS មូននិងអាវមូនបុក7ចែកមូនមួយគូហើយតម្លៃវាគឺ25ដុល្លារដោយអ្វីខ្ញុំបញ្ជាក់អ្វីដែលស្ទើរជាងគេគឺស្ទើរអាវុធនេះដែលសារអាវុធនេះបុក1ទេអញ្ចឹងបើអ្នកទាំងអស់នេះយកទៅតើអ្នកទាំងអស់នេះសេរីអាវុធថ្មីហើយចំពោះតាតូនេះខ្ញុំគិតថាមិនជាបញ្ហាហ្មងទេដោយសារតាតូរបស់មួយបើអ្នកទាំងអស់គ្នាចង់ធ្វើការ upgrade ចង់អីគឺមិនមានអីប្រប៉ាទេដោយសារ item តាតូរបស់មួយនៅនគរលង្វែកនេះគឺមានតម្លៃធូរថ្លៃខ្លាំងមែនទែនតាតូ perfect បើសិនកាក់ដៃយើងចង់ទិញតែ7បុក10អីតម្លៃវាខ្ញុំគិតថាប្រហែលជាល្បាក់7ដុល្លារទៅ10ដុល្លារហ្នឹងគឺអស់ហើយហ្នឹងអស់រត់ដៃប្រតាតូរបស់2អីតែ20ដុល្លារហ្នឹង20ដុល្លារ25ឯណាតែប៉ុន្តែវាមិនមែន perfect ទេណាហ្នឹងហើយហើយចំពោះនៅនគរនេះគឺមានគេវាយរហូតនឹងអត់ខ្វះអ្នកលេងវាយគ្នាទេអញ្ចឹងអ្នកទាំងអស់តែងយល់ទៅក៏អាចលេងវាយគ្នាបានដូចគ្នាអូខេអញ្ចឹងអរគុណបើសិនជាអ្នកទាំងអស់នេះស្រឡាញ់អាចឆាតក្នុងเพจបានណាអូខេអរគុណបាយបាយ